់ស្ត្រីម្នាក់ដែលជាអ្នកលូសណ្ដែកគឺត្រូវបានជនសង្ស័យប្រុសស្រីចំនួន2នាក់ប៉ុនប៉ងបាទឆក់កាបូបក៏ប៉ុន្តែរត់មិនរួចក៏ត្រូវបានសមត្ថកិច្ចចាប់ជាប់ស្ត្រីជាអ្នកលូសណ្ដែកដីម្នាក់គឺត្រូវបានជនសង្ស័យប្រុសស្រីចំនួន2នាក់ជិះម៉ូតូសេ125មួយគ្រឿងធ្វើសកម្មភាពឆក់កាបូបស្ពាយហើយព្យាយាមរត់ជិះរត់ក៏ប៉ុន្តែជនរងគ្រោះបានស្រែកឆោឡោធ្វើឲ្យមានការផ្ទះផ្អើលដល់ប្រជាពលរដ្ឋហើយសមាជិកកំពុងល្បាតដេញចាប់កំពុងល្បាតក៏បានដេញចាប់បានម្នាក់ហើយម្នាក់ទៀតគឺជិះម៉ូតូគេចខ្លួនបាត់ហើយការនេះគឺបានកើតឡើងកាលពីវេលាម៉ោង 9:50 នាទីយប់ថ្ងៃទី30សីហា2015នៅចំណុចផ្លូវលេខ256បាទកែងផ្លូវលេខ182ស្ថិតនៅក្នុងសង្កាត់ទឹកល្អក់ទី3ខណ្ឌទួលគោកជនសង្ស័យដែលត្រូវបានចាប់ខ្លួននោះត្រូវបានគេដឹងថាមានឈ្មោះអណែតភេទស្រីអាយុ25ឆ្នាំស្ថិតនៅម្ដុំពោចន្ទងសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យចំណែកជនរងគ្រោះឈ្មោះបើភេទស្រីអាយុ30ឆ្នាំមុខរបរលក់សណ្ដែកដីតាមការរៀបរាប់ពីជនរងគ្រោះបានដឹងថាមុនពេលកើតហេតុគឺរូបគាត់គឺបានជិះម៉ូតូសង្គ្រាមមួយគ្រឿងដើរលក់សណ្ដែកដីតាមភូមិយថាផ្សេងៗដោយធ្វើដំណើរតាមបណ្ដោយផ្លូវលេខ182ក្នុងទិសដៅពីលេខទៅកើតគណៈម្ដងចំណុចកើតចំណុចផ្លូវកែងលេខ256សាប់តែជនសង្ស័យចំនួន2នាក់ប្រុសស្រីបានជិះម៉ូតូសេ125មួយគ្រឿងមិនចាំស្លាកលេខហើយគាត់ធ្វើសកម្មភាពឆក់យកកាបូបស្ពាយរបស់គាត់ហើយបាននិយាយថាអញខ្ចីលុយចាយសិនហើយព្យាយាមជិះរត់បាទឆក់ហើយនិយាយថាអញខ្ចីលុយចាយសិនបាទឌឺទៀតខ្មែរហៅថាឌឺណាភ្លាមនោះរូបគាត់ក៏បានស្រែកថាចោលចោលទៅបង្កឲ្យមានការភ្ញាក់ផ្អើលដល់អ្នកដំណើរហើយសមាជិកដែលដើរលំបាត់នាំគ្នាដេញចាប់ធ្វើឲ្យជនសង្ស័យភ័យហើយក៏ជិះម៉ូតូដួលទើបចាប់បានម្នាក់ចំណែកម្នាក់ទៀតបានលើកម៉ូតូជិះគេចខ្លួនបាត់ស្រមោលតែម្ដងក្រោយពេលកើតហេតុគឺជនសង្ស័យត្រូវបានសមាជិកយកទៅធ្វើការសាកសួរនៅស្នាក់ការនគរបាលប៉ោះទឹកល្អទី3ដើម្បីកសាងសំណរឿងបញ្ជូនទៅអធិការដ្ឋាននគរបាលខណ្ឌទួលគោកដើម្បីដោះស្រាយបន្តបាទនេះជាករណីឆក់អ្វីសំខាន់នេះគឺឆក់ហើយនិយាយមានប្រឡូយពីចំដីចៃចៃសិនហើយចង់ដឹងថាពេលចាប់បានសួរមើលថាណានិយាយពាក្យមិនចាសំណាងឯងបងប្អូនក៏អត់ស្វាគមន៍ចាស់ដៃណាបាទអរគុណហើយយើងឃើញថាករណីឆក់នេះយើងឃើញថានៅតែបន្តកើតមានបាទនៅតែបន្តកើតមានអញ្ចឹងទោះបីជាសមាជិកគាត់ប្រឹងប្រែងក្នុងការក្រុមមើលក៏ដូចជាបង្ក្រាបទប់ស្កាត់ហើយយើងសរសើរដែរបងបងសមាជិកគាត់បានខាងទូកោកណាខាងទូកោកបាទតំបន់ទី3ហ្នឹងគឺគាត់បានជួយអន្តរាគមន៍ទាន់អាចយកសម្ភារៈហើយក៏ធ្វើការចាប់ខ្លួនជនសង្ស័យបាទយកមកធ្វើការបដន្តទីតោះយ៉ាងណាក៏ដោយយើងក៏ត្រូវតែមានការប្រុងប្រយ័ត្នដែរព្រោះថាជំការលំបោះអបនៅក្នុងកម្ពុជារបស់យើងនៅយើងស្ពាយហ្នឹងក៏យើងត្រូវមានភាពវៃឆ្លាតដែរយើងស្ពាយយ៉ាងម៉េចកុំឲ្យគេងាយក្នុងការឆក់ជាការអមមានរបស់ឲ្យសំខាន់ឯងក៏ប៉ុន្តែនេះជាពិសេសពេលយើងជិះម៉ូតូយីណាពេលឆក់ទៅជាការរបស់នៅក្នុងរបបមិនសំខាន់តែពេលមានបញ្ហាគឺយើងអាចរបួសគ្រោះថ្នាក់សមត្ថភាពអាចចូលឡានឬក៏អាចអីទៅអញ្ចឹងតើតើយើងប្រយ័ត្នទាំងអស់គ្នាបាទប្រយ័ត្នតែពន់ទៅនឹងទូរស័ព្ទតែទៅនឹងកាបូបខ្សែកអីយើងធ្វើម៉េចកុំឲ្យព្យាយាមបង្ហាញជាសាធារណៈពេកបាទពួតអីយើងអាចសមត្ថកិច្ចអាជ្ញាធរគាត់មិនអាចចេះថាក៏មិនអាចគ្រប់គ្រងស្ថានភាពបែបហ្នឹងបានគ្រប់ពេលគ្រប់កន្លែងទេអញ្ចឹងតើយើងចូលរួមប្រយ័ត្នទាំងអស់គ្នាបាទអរគុណ